ជាតិយុគដែលតបកនផ្លៃប៉ាំងដែលពលឡង់តដងរដ្ឋបុណ្យនៅបណ្ណារយុអានីពរិយាបដាទូបយាឡៃពើមបដាទៅវេទវេតាមដែលទៅវៀតណាមអកនផ្លៃប៉ាំងដែលពលយាឡៃប្រទេសបិញ